ប្រកាសក្តៅក្តៅស្ងាត់ស្ងាត់អ្នកដំណើរ16នាក់ចូលកម្ពុជាត្រូវរកឃើញឆ្លងកូវីដបងប្អូនជាទីគោរពរាប់អានអ្នកដំណើរមកពីបរទេសចូលមកនៅក្នុងរាជព្រះរាជាណាចក្រកម្ពុជាចំនួន16នាក់ដែលជាយន្តហោះមួយគ្រឿងត្រូវបានរកឃើញថាឆ្លងនៃជំងឺកូវីដ19ដែលធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងហើយនៅក្នុងអ្នកដំណើរទាំងនោះបាននៅពេលដែលរកឃើញបែបនេះ គឺធ្វើឲ្យមានការព្រួយបារម្ភខ្លាំងឡើងដែលការប្រកាសរបស់ក្រសួងសុខាភិបាលនៅពេលថ្មីៗនេះដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់សូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់នៅក្នុងថ្ងៃនេះផងដែរករណី Covid 19 នៅក្នុងប្រទេសកម្ពុជាគឺមានការកើនឡើងគួរឲ្យព្រួយបារម្ភបាទស្របពេលដែលចោះប៉ុន្មានថ្ងៃជាប់គ្នាឥឡូវនេះឡើងប៉ុន្មានថ្ងៃជាប់គ្នាវិញហើយករណីខាងលើនេះគឺត្រូវតែបងប្អូនចូលរួមសហការ បានមិនដូច្នោះទេបាននឹងមានការលំបាកហើយនៅក្នុងថ្ងៃណាមួយដូច្នេះតើតែបងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមសហការឲ្យបានមឹងម៉ាត់បើមិនអញ្ចឹងទេបញ្ហាដែលយើងមើលមិនឃើញថាមិនត្រូវវានឹងកើតមានឡើងនៅព្រឹកថ្ងៃទី 24ខែឧសភាឆ្នាំ2021នេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសជូនដំណឹងឲ្យដឹងថានៅព្រឹកថ្ងៃនេះ កម្ពុជារកឃើញអ្នកឆ្លងថ្មីចំនួន 556 នាក់ដែលនៅក្នុងទួលេខនេះមានអ្នកឆ្លងចំនួន 16 នាក់ដែលអ្នកដំណើរចូលមកក្នុងប្រទេសកម្ពុជាគឺនាំឲ្យទួលេខករណី Covid ចេញចូលបានមកពីខាងក្រៅមានការកើនឡើងសរុបចំនួន 701 នាក់យ៉ាងណាមិញគួរឲ្យដឹងផងដែរថា កត្រឹមព្រឹកថ្ងៃទី 24 ខែឧសភាឆ្នាំ 2021 នេះចំនួនករណីឆ្លង Covid នៅក្នុងព្រះរាជាណាចក្រកម្ពុជារួមមានករណីឆ្លងសរុបទូទាំងប្រទេសបានកើនឡើងរហូតដល់ 25,761 នាក់អ្នកជាសះស្បើយមានចំនួន 18,359 នាក់អ្នកបាត់បង់ជីវិតចំនួន 179 នាក់ ករណីនាំចូលពីក្រៅប្រទេសសរុបមានការកើនឡើង 701 នាក់ផងដែរករណីខាងលើនេះផងដែរដូច្នេះសូមបងប្អូនមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថា Covid 19 យើងប្រហែលមិនបានទេវាអាចបង្កនឹងបណ្ដាលឲ្យគ្រោះថ្នាក់ដល់អាយុជីវិតពីព្រោះថា Covid 19 ជាជំងឺដ៏កាចសាហាវហើយក៏ជាជំងឺមួយប្រភេទដែលពិបាកនៅក្នុងការរកផងដែរ សត្រូវ Covid គឺជាសត្រូវដែលរស់នៅក្នុងតំបន់ងងឹតមើលមិនឃើញប៉ះមិនបានហើយក៏យើងមិនដឹងថាវារស់នៅកន្លែងណាខ្លះដែរហើយក៏យើងមិនដឹងថានៅលើបុគ្គលណាខ្លះដែរតើតែបងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមសហការឲ្យបានមឹងម៉ាត់តើតែបងប្អូនប្រជាពលរដ្ឋទាំងអស់បានចូលរួមជាមួយនឹងរីរដ្ឋាភិបាលដោយអនុវត្តនៅ 3កុំ 3 ការពារនិងវិធានការសុខាភិបាលផ្សេងៗពាក់ម៉ាស់រក្សាគម្លាត កុំព្យាយាមជួបជុំដែលបង្កើតឲ្យមានហានិភ័យនៅក្នុងការឆ្លងនៃជំងឺដ៏កាចសាហាវនេះបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like